មុនឃើញប្រូឯងរំបាត់នោះអត់សូវត្រូវឥឡូវបំបាត់នេះបាត់ឯងបាត់អីគេបាត់នំប៉័ងបាត់នំប៉័ងអ្ហ៎ចាតែញ៉េះញ៉េះយេមកយ៉ាវានេះរំកាតើមានអីវាហឹងសួររំអីតើបើរំបាត់មុនរំវាហឹងចកេះយ៉ាងរឹងណាបាត់កាហ្នឹងឯងតែនេះតែរំតាមផ្លូវឯងគេទៅរំតាមផ្លូវអេពេលបាត់នំប៉ាំងឃើញគេដេញវាយអញ្ចឹងចេះតែហៅឯងផ្ដេសផ្ដាស់ភូមិតំបន់ឯងកាន់កាប់យីមកហៅផ្ដេសប្រាស់អត់បានទេកុំចេះតែហ៊ានបាត់នំប៉ាំងប្រាប់មកហើយ